លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តប៉ៃលិនសូមជម្រាបជូនសាធារណជនឲ្យបានជម្រាបថាលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តប៉ៃលិនត្រូវការជ្រើសរើសសមាជិកក្រុមចោះឈ្មោះបោះឆ្នោតជាមន្ត្រីជាប់កិច្ចសន្យារយៈពេលខ្លីចំនួន16រូបបម្រើការងារនៅតាមឃុំសង្កាត់ទាំង8ក្នុងខេត្តប៉ៃលិនសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតឆ្នាំ2023ដែលមានមុខតំណែងនិងចំនួនដូចខាងក្រោម 1ប្រធានក្រុមចោះឈ្មោះបោះឆ្នោតចំនួន8រូបសមាជិកក្រុមចោះឈ្មោះបោះឆ្នោតជាការីកុំព្យូទ័រចំនួន8រូបសាធារណជនដែលមានបំណងដាក់ពាក្យសុំចូលបម្រើការងារតាមមុខតំណែងខាងលើនេះសូមអញ្ជើញមកទទួលពាក្យនិងដាក់ពាក្យសុំចូលបម្រើការងារនៅរៀងរាល់ម៉ោង បេក្ខជនអាចទាញយកពាក្យសុំចូលបម្រើការងារតាមរយៈគេហទំព័រ.co.bo ដែលមានអាសយដ្ឋាន www.net.go.kh ឬ scan QR code ដូចមាននៅក្នុងសេចក្តីជូនដំណឹងនេះចាប់ផ្ដើមចែកពាក្យនិងទទួលពាក្យថ្ងៃទី 1 ខែកញ្ញាឆ្នាំ 2023 វេលា ម៉ោង 7:00 នាទីព្រឹក ឈប់ទទួលពាក្យថ្ងៃទី 7 ខែកញ្ញាឆ្នាំ 2023 វេលា ម៉ោង 17:30 នាទីល្ងាច ការបិទផ្សាយបញ្ជីឈ្មោះបេក្ខជនដែលត្រូវប្រឡងគុយសេអឹម នឹងធ្វើតេស្តកុំព្យូទ័រនៅថ្ងៃទី 9 ខែកញ្ញាឆ្នាំ 2023 នៅតាមសាលាឃុំសង្កាត់ក្នុងខេត្តប៉ៃលិន ការប្រឡងគុយសេអឹម នឹងធ្វើតេស្តកុំព្យូទ័រប្រព្រឹត្តទៅនៅថ្ងៃទី 12 ខែកញ្ញាឆ្នាំ 2023 នៅលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តប៉ៃលិន ថ្ងៃអាទិត្យ 11 កើតខែស្រាបឆ្នាំថោះ បញ្ចស័កពុទ្ធសករាជ 2567 ប៉ៃលិនថ្ងៃទី 27 ខែសីហាឆ្នាំ 2023 លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តប្រធានហត្ថលេខានិងត្រាប៉ៅសុកមាន